ចង្អូរហូរលុយរកលុយមកមិនចេះសល់គេមើលនៅត្រង់ណាចាជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះខ្ញុំមកបង្ហាញពីការចាបង្រៀនមើលបាតដៃទៀតហើយចាសម្រាប់ចន្លោះចង្អូរហូរលុយនេះគឺសំខាន់ណាស់បងប្អូននៅលើបាតដៃណាចន្លោះចង្អូរហូរលុយនេះការចេញអំពីទួលដៃដែលគ្មានសាច់ចាទួលដៃដែលមិនពេញលក្ខណៈបង្កើតចេញឲ្យចន្លោះចង្អូរចាមាននៅចន្លោះម្រាមដៃដោយចន្លោះចង្អូររបស់គាត់រវាងដៃចង្អុលនិងដៃកណ្ដាលនេះអញ្ចឹងចាគឺចន្លោះចង្អូរធំណាស់ចាយកដៃទៅក្បងទឹកគឺច្បាស់ណាស់ទឹកនឹងជ្រាបហូរតាមប្រឡោះនោះត្រង់នេះហើយគេឲ្យឈ្មោះថាចន្លោះចង្អូរហូរលុយអ្នកដែលមានចន្លោះចង្អូរហូរលុយជាទូទៅរកលុយមិនសូវសល់ទេគឺបង់ខាតទៅលើការប្រដាក់ទុនរកស៊ីដោយចាលោពេកឬក៏យល់ខុសជឿជាក់គេចាញ់បោកគេឬក៏ខាតបង់ដោយសារញាតិមិត្តជាដើមនិយាយរួមត្រូវតែមានហេតុណាមួយខាតបង់ជារឿយៗចាបងម្ចាស់បាតដៃមិនមានការប្រុងប្រយ័ត្ននោះគឺងាយបំផុតចាណានេះជាគ្រោះកម្មមួយរបស់ម្ចាស់បាតដៃគេហៅថាគ្រោះកម្មរឿងលុយចាណាចាអញ្ចឹងចន្លោះចង្អូរហូរលុយនេះគេមានកិច្ចក្នុងការកែដែរណាចាអញ្ចឹងអ្នកដែលចង់ទូទាយបាតដៃចាមកប្រើសេវាកម្មទូទាយបាតដៃនេះខ្ញុំឲ្យតែមានចន្លោះចង្អូរនេះខ្ញុំតែងតែប្រាប់ឲ្យមើលចំណុចក្នុងការកែខ្ញុំតែងតែប្រាប់មើលថាដៃហ្នឹងមានកន្លែងណាត្រូវកែចាឬក៏ចាធ្វើបុណ្យបែបណាតម្រូវទៅតាមកម្លាំងកម្មនោះគឺខ្ញុំនឹងបញ្ជាក់ចាឥឡូវខ្ញុំមកឲ្យមើលចំណុចមួយទៀតដែលជាចំណុចសំខាន់ដែរណាចាដោយសារតែដៃនេះមានចន្លោះចង្អូរហូរលុយធំដូច្នេះសបញ្ជាក់ឲ្យឃើញថានេះណាចាទួលចាលុយកាក់របស់គាត់ចាទួលចំណូលឬក៏លុយកាក់គឺស្ថិតនៅលើទួលសុកដែរណាពីខាងកេមនេះណាចាពីខាងកេមនេះគេហៅថាទួលចំណូលអញ្ចឹងអ្នកដែលមានទួលចំណូលដែលមានខ្សែច្រើនដូចខ្ញុំគូសអញ្ចឹងណាទើបតែជាអ្នកបកកែរកលុយហើយមានលុយកាក់ចូលមិនចេះដាច់ចាហើយបើមិនមានខ្សែបែបនេះទេអត់ណាក៏អ្នកនោះត្រូវតែមានឆ្អឹងណាចាឆ្អឹងហ្នឹងគឺវាលៀនចេញលោតមកក្រៅខ្លាំងដែលធ្វើឲ្យសាច់ហ្នឹងប៉ោងស្អាតដល់ទួលហ្នឹងអាហ្នឹងក៏បញ្ជាក់ថាអ្នកហ្នឹងគឺសម្បូរលុយកាក់ដែរទោះបីជាទួលកន្លែងចន្លោះចង្អូរហ្នឹងគឺមានការប្រហោងក៏ដោយប៉ុន្តែគឺគាត់នឹងគេហៅក្នុងគ្រោះអាចនឹងមានលៀបទៅទៀតអញ្ចឹងអ្នកដែលមានចាកន្លែងចាទួលចំណូលនេះល្អក៏ជួយយឹតយោងដែរតែដៃនេះអត់ទេណាឆ្អឹងគាត់ក៏អត់យោងចាខ្សែចាចំណូលរបស់គាត់ក៏អត់យោងអញ្ចឹងគឺត្រូវប្រយ័ត្នឲ្យមែនទែនសម្រាប់ដៃដែលខ្ញុំលើកមកបង្ហាញនេះចាឥឡូវយើងមកមើលចំណុចមួយទៀតដែលសំខាន់ខ្លាំងបំផុតចាដែលខ្ញុំចង់និយាយណាចាបងប្អូនមើលលើខ្សែជីវិតរបស់គាត់មានអីប្លែកអត់ចាគឺនេះណាចាខ្សែនៅត្រង់នេះគឺជាខ្សែចាអសវីផ្កាប់ចុះក្រោមឬគេហៅថាខ្សែទម្លាក់ចុះក្រោមចាខ្សែនេះគឺគេឲ្យឈ្មោះថាខ្សែគ្រោះចាអញ្ចឹងអ្នកដែលមានគ្រោះចានៅលើខ្សែជីវិតចាគឺត្រូវប្រយ័ត្នឲ្យមែនទែនក្នុងអាយុនឹងអញ្ចឹងអាយុនឹងអាយុប្រហែលអាយុ55ឆ្នាំត្រង់អាយុនឹងណាចាត្រង់កន្លែងហ្នឹងគឺ55ឆ្នាំខ្ញុំធ្លាប់បានបង្រៀនឲ្យការរាប់ដៅអាយុគឺដៅយ៉ាងម៉េចខ្លះចាអញ្ចឹងគឺរៀនតាមនឹងទៅចាអញ្ចឹងឥឡូវយើងមើលចាគ្រោះចានេះគឺស្ថិតនៅក្នុងអាយុ55ឆ្នាំអញ្ចឹងគឺមានន័យថាអាយុ55ឆ្នាំនៃម្ចាស់បាតដៃគឺនឹងត្រូវជួបរឿងប្រឈមរឿង4យ៉ាងណាចាប្រឈមរឿង4យ៉ាងក៏មានន័យថាពាក្យថាប្រឈម4យ៉ាងក៏មានន័យថាអាចនឹងប្រឈម3ឬក៏2ឬក៏ទាំង4ធ្ងន់ឬក៏ស្រាលអាស្រ័យលើកម្លាំងកម្មរបស់គាត់អញ្ចឹងកម្លាំងប្រឈមទី1នៃរឿងអាក្រក់នេះគ្រោះនេះទី1គឺម្ចាស់បាត់ដៃធ្លាក់ខ្លួនឈឺជាទម្ងន់អាត្រង់នេះគឺច្បាស់មែនទែនព្រោះខ្សែនេះវាវែងអញ្ចឹងម្ចាស់បាត់ដៃគឺនឹងត្រូវធ្លាក់ខ្លួនឈឺជាទម្ងន់ត្រូវប្រុងប្រយ័ត្នចាទី2គឺនឹងខាតបង់ទ្រព្យណាឬក៏ខាតបង់លុយកាក់ធំអានេះគឺច្បាស់ដូចគ្នាព្រោះខ្សែវាវែងទី3ចាម្ចាស់បាត់ដៃអាចនឹងបាត់បង់មនុស្សជាទីស្រឡាញ់ចិត្តស្និទ្ធចាទី4ម្ចាស់បាត់ដៃអាចនឹងមានហេតុចាក់ឆ្ងាយស្រុកចាបដូរទីលំនៅអីជាដើមណាចាអញ្ចឹងបើសិនជាបងប្អូនចាបានរៀនវគ្គដែលខ្ញុំប្រាប់អំពីការរាប់អាយុហើយចាហើយមើលនៅលើដៃខ្លួនឯងបើសិនជាមានខ្សែបែបនេះត្រូវប្រុងប្រយ័ត្នក្នុងអាយុនឹងឲ្យមែនទែនដោយចិត្តដល់ក្នុងអាយុនោះឬក៏បច្ចុប្បន្នមិនតាន់ដល់ក៏ដោយត្រូវប្រឹងប្រែងឧស្សាហ៍ធ្វើបុណ្យឲ្យបានច្រើនចានោះនៅពេលដែលដល់កម្លាំងគ្រោះដែលចូលមកអាចនឹងឲ្យផលដែរប៉ុន្តែស្រាលដោយមានកម្លាំងបុណ្យបច្ចុប្បន្នជួយទប់ចាណាវាមិនបានទាំងស្រុងទេកម្លាំងកម្មកាលណាដែលឲ្យផលហើយมันអាចថាអឺយើងកិច្ចទៅនេះទៅនោះឲ្យផុតអីអត់ទេចាវាត្រូវតែឲ្យផលដល់ពេលវេលាគ្រប់បច្ច័យគ្រាន់តែថាបើយើងមានកម្លាំងបុណ្យបច្ចុប្បន្នចាជួយទប់ទល់ណាចាគឺអាចនឹងចាស្រាលជាងមុនចាដែលធ្ងន់ខ្លាំងថាធ្ងន់ដល់ស្លាប់បើជាអត់ស្លាប់ចឹងទៅគ្រាន់របួសអីចឹងជាដើមណាចាអញ្ចឹងគឺការធ្វើបុណ្យគឺវាមានឥទ្ធិពលបែបហ្នឹងណាចា។